តំណាងគ្រីស្ទបរិស័ទដែលបានណែនាំឲ្យយើងនឹករលឹកស្នាដៃរបស់លោកឪពុកប៉ុនឈូពីដើមរៀងមកនៅក្នុងព្រះសាគមកម្ពុជាទាំងមូលនឹងនៅពេលនេះខ្ញុំមិនថែមប៉ុន្តែខ្ញុំនិយាយអំពីអ្វីដែលខ្ញុំបានទទួលអ្វីដែលខ្ញុំនឹកឃើញតាមពិតលោកតាប៉ុនឈូខ្ញុំអត់ស្គាល់ទេពេលខ្ញុំនៅប្រទេសបារាំងខ្ញុំនៅក្នុងភូមិភាគមួយឆ្ងាយពីប្រទេសកម្ពុជាឆ្ងាយពីលោកតាដែរនៅស្ត្រាសប៊ូរនឹងខ្ញុំអត់ដែលឮប៉ុន្តែដឹងថាពេលខ្ញុំមកដល់ប្រទេសកម្ពុជាចាប់ផ្ដើមឮឈ្មោះដែរលោកឪពុកប៉ុនឈូដែលបានចូលជាកម្ពុជាឆ្នាំ0ដែលបានណែនាំឲ្យពិភពលោកដឹងអំពីប៉ុលពតពេលនោះខ្ញុំអាយុតែប្រហែល7ឆ្នាំដូចជាយើងអត់ដឹងអីទេបាទប៉ុន្តែនៅថ្ងៃទី9ខែ11ឆ្នាំ1998នៅពេលយុនហកបានចុះនៅពតចេនតុងក្រុមដែលមកស្វាគមន៍ខ្ញុំនៅក្នុងនេះមានលោកអេមីលមានលោកតាវេណេដែលបាក្លានចាស់របស់គាត់និងលោកឪពុកប៉ុនឈូបាទនឹងភ្លាមបានជូនខ្ញុំទៅមេចាំមណ្ឌលអប់រំជំនឿកម្ពុជា CCCC ដែលសម័យហ្នឹងនៅទូលគោកក៏មកដូចជាទេវវិជារ័យប៉ុន្តែជាកន្លែងដែលបានស្វាគមន៍ខ្ញុំនឹងភ្លាមយើងបានអង្គុយរុំតុកនឹងលោកប៉ុនឈូថានេះជាកន្លែងដែលត្រូវតែរៀនភាសាខ្មែរដូច្នេះខ្ញុំបានចាប់ផ្ដើមរៀនភាសាខ្មែរនៅក្រុមដឹកនាំលោកឪពុកប៉ុនឈូដែលរើសគ្រូ2ដល់អាប្រសើរបំផុតគឺគ្រូសម្បត្តិនិងសវណ្ណៃបាទនឹងពេលខ្ញុំផ្ទេរកន្លែងទៅបិនត្របែកនៅជាមួយលោកតាខ្ញុំបានទៅនឹងតាមពិតនៅពេលនោះខ្ញុំបានទទួលជាពិសេសខ្ញុំនឹកឃើញគាត់បង្រៀនផ្ទាល់ខ្លួនអំពីភាសាសាសនាឲ្យខ្ញុំយល់ឲ្យខ្ញុំចេះឲ្យខ្ញុំចាប់ផ្ដើមចូលនៅក្នុងរបៀបដែលយើងនិយាយនៅក្នុងព្រះសាគមកាតូលិកដោយសារគាត់ជាអ្នកបានរៀបចំភាគយ៉ាងច្រើនមែនទែនឆ្នាំទី2គាត់បាននិយាយមកខ្ញុំដល់ពេលវេលាយើងចូលនៅក្នុងមហាសៀវភៅនៃជីវិតរបស់ប្រជារាស្ត្រខ្មែរ Le Grand Livre de la Vie បាទនឹងនៅពេលនោះខ្ញុំបានទៅស៊ីសុផុនដោយនឹកឃើញនឹងដូចគាត់បានពន្យល់ខ្ញុំភាសាខ្មែរមិនមែនតែរៀនភាសាទេយើងត្រូវការចូលនៅក្នុងវប្បធម៌ប៉ុន្តែដើម្បីចូលនៅក្នុងវប្បធម៌យើងត្រូវការរុំរុះជាមួយប្រជាជនរុំរុះនៅក្នុងភូមិដើម្បីស្គាល់ជីវិតដើម្បីស្គាល់ប្រពៃណីដើម្បីស្គាល់ទម្លាប់ដើម្បីចូលនៅក្នុងពុទ្ធសាសនារបៀបតាមរស់នៅជាប្រចាំដោយសារខ្ញុំបានរៀនពុទ្ធសាសនាច្រើននៅប្រទេសបារាំងប៉ុន្តែពេលយើងចូលជាមួយបងប្អូននៅក្នុងរបៀបរស់នៅជាពុទ្ធបរិស័ទគឺរបៀបថ្មីដែរដូច្នេះខ្ញុំបានទទួលយ៉ាងច្រើននៅក្នុងនឹងឯងនិយាយថាសពថ្ងៃនៅពេលខ្ញុំអធិដ្ឋានមួយមានអធិដ្ឋានពីប្រភេទមានអធិដ្ឋានដែលលោកតាបានសរសេរពីដើមហើយនេះខ្ញុំអានស្រួលណាស់នឹងមានអធិដ្ឋានមួយចំនួនដែលគេសរសេរថ្មីនេះជួនកាលខ្ញុំកាំងដោយសារលោកតាមានសមត្ថភាពពិសេសដើម្បីសរសេរភាសាខ្មែរដែលយើងស្ដាប់យ៉ាងពីរោះនិងដែលធ្វើឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងជំនឿរបស់យើងជាតាមពិតគម្ពីរដំណឹងល្អដែលយើងអានយើងអរគុណលោកតាម្ដងទៀតដែលបានជួយឲ្យសម្រួលនិងបកប្រែគម្ពីរទាំងមូលរួមជាមួយលោកអារុនដែលណែនាំឲ្យសពថ្ងៃយើងអាចទទួលដំណឹងល្អយ៉ាងច្បាស់លាស់នៅឆ្នាំដែលខ្ញុំនៅប្រទេសកម្ពុជាជាពេលវេលាដែលចាប់ផ្ដើមសរសេរសៀវភៅអប់រំជំនឿថ្មីដែរជាមួយបងស្រី Gilbert មុនលោកតាចូលនិវត្តន៍គាត់បានជួយឲ្យយើងមានសៀវភៅអប់រំជំនឿគ្រប់កម្រិតទាំងសម្រាប់កូនក្មេងទាំងសម្រាប់មនុស្សពេញវ័យឆ្នាំទី1ទី2ទី3ទាំងសម្រាប់ពលរដ្ឋថ្មីនិងសៀវភៅនេះអត់ទាន់រៀនអស់និងអត់ទាន់ប្រើអស់នេះជាទ្រព្យសម្បត្តិនិងជាមរតកដែលយើងត្រូវតែមើលថែមទៀតនៅពេលខ្ញុំឡើងជាលោកអភិបាលអត់ដឹងលោកតាសប្បាយចិត្តមិនសប្បាយចិត្តខ្ញុំជាលោកអភិបាលប៉ុន្តែដូចខ្ញុំនិយាយទៅគាត់មិញយើងជាអ្នកបម្រើដូចគេឲ្យធ្វើយើងធ្វើបាទប៉ុន្តែគាត់បានជួយខ្ញុំច្រើននិងដោយសារគាត់បានបកប្រែលោកតាជាអ្នកពូកែបកប្រែសុខស្ដាយដោយសារអត់មានម្នាក់ដែលអាចបកប្រែដូចគាត់ទេ
គាត់មិនបកប្រែពាក្យមួយប៉ុន្តែបកប្រែដើម្បីឲ្យឃ្លាមួយចូលនៅក្នុងអត្ថន័យយ៉ាងជ្រៅសម្រាប់យើងបងប្អូនមិនដឹងប៉ុន្តែពេលយើងអានអត្ថបទដើមភាសាបារាំងឬភាសាផ្សេងនឹងពេលយើងអានរបៀបដែលលោកតាបានបកប្រែយើងយល់ភ្លាមនឹងតាមពិតខ្ញុំឲ្យបេសកកម្មមួយពិសេសនៅឆ្នាំ2012ឲ្យលោកតាបកប្រែមហាសន្និបាតវ៉ាទីកានទី2ពេញមួយឆ្នាំទាំងថ្ងៃទាំងយប់លោកតាបានបកប្រែបានទាន់ដើម្បីពេលយើងចូលនៅក្នុងឆ្នាំជំនឿជាមួយบินทุจิตพระมุยในชั้นพิวันดเบยังไอ้บกปุ่มหนึ่งพระไอ้เป็นยังอ่านไอ้เกี่ยมพระเชรานะจนการลูกตาท่าอาเชมืออาเชพระสิวพูยึงได้เกี่ยมบันปกพระตั้งเป็นวาติกันที่ปีเกี่ยมพระเชราชิมวยสลาวบรุมจุมเนื้อชิมวยคริสบริษัทในเทวีวิจิรัยในครองเรียบชมทัวเมเตสนาได้ละยังพลูเมนเทนในครองระเบียบเดลบันบกพระในนวมจุนการเรายังโยลชปะเชียงอัตนัยดามนี่เทียสกัดเปิดนึงกอดบันช่วยบอกเพลย์ดังลูกตาจามวยอาดปนแต่สาลิกัดเขียมชรันนะสาลิกัดทบสามได้ปั๊บก็ชรันเหมือนเต้นเกี่ยมบันพราวลูกตาชรันนะนึกชามปีปวนดปีโรโฮตพอเฮลปีปวนดพามุยดพามเปิลนี่เทียทลายอมโนกุนเดลเจงพิเชทบเขียมตามเป็ดเกี่ยมจังครอยเกี่ยมจังใหญ่นี่เกี่ยมก็ถ้าลูกปงโชบันช่วยสิพิเศษสำหรับเกี่ยมoi min somnu chbalwa chiran jinga oi min chumlai ponte oi min somnu samrap yung da oi sa chivet yung chi sasna tut ku mui tngai te mui tngai do che somnu ti mui ku da lokta bandak e da kiom thareksa no krong chet kiom tianit thudut medai dembe niye on pi kaat komban nei prechimcha no krong wapetwa khmaiนี่เกี่ยวกับนี่ที่มุยถ้าดูไม่ได้ดับเบิลยี่องปีเพรชิมจานในครองวัปทวักไม่ถ้าดูไม่ได้ดับเบิลยี่องปีเพรเยซูนั่งพระสันเบอร์เพรเยซูทรลบมอควินสอบทั้งไงแต่เพรเยซูเธอตามวัดพระสันเบอร์เพรเยซูเธอตามวัดดูปีดามเธอตามทัวเมสลาแต่เพรเยซูยี่ดูไม่ได้ยันถ้าดูไม่ได้ดับเบิลไอ้บางปนไม่ได้ละเจ้าปุเป็นโดยวัปทวักไม่มีในท่าอารีทัวพุทธศาสนาระเบียบอารีเนกตาเมจัดได้เมจัดตึกศาสนาดามไอ้เพียกนิมุยไอ้โจลนึกครงชีวิตตัวคล้วนนึกครงวัปทวักคล้วนปีใบไทยมุนเกี่ยมโตจมละเลิกที่มุยเดินเกี่ยมโตนึกลูกท่านี่จะวิธีศาสตร์เชียงเกตุแต่งโปรเตกัมพูชีไอ้ลูกโอลิเวียเดลเตเมลโดยใช้กวาดชับเกี่ยมเพลียมไอ้เกี่ยมดาตามรูปได้ลูกตาบันเอาไอ้กู้ในเลือดชุ่มเชียงไอ้ตามเป็ดนูเป็นลูกเกี่ยมรุมเพิบแต่เกี่ยมรุมเพิบมูลเหตุมุยได้แล้วศาสตร์จุมละเชียวิเหตุที่มุยศาสตร์เชียงเกไอ้เนี่ยถ้าเพลย์มาสันติมาริโยเนียมในชุ่มกาเชียงคือจีปีนั่งรูปได้เกี่ยมกู้ในชุ่มเชียงดูรูปได้ลูกตาบันเรืออัตบดนิมุยได้เชียพวัตสันในการส่งครูได้มีในชุ่มกาเชียงได้เกี่ยมได้สกอลในชุ่มละไอ้ลูกตาเดลสกอลในชุมกาเชียงได้ตามเป็ดอัตบดเดลยังบันเรือบันโดยขณีในเลือชุมเชียงปีสมปวนเมตรจ้าจิมุลกอับราฮัมโรโฮดอลพระเยซูมินพระชุนทไม่ดอรงเรื่องยังบันเมื่อชุมเชียงโดยเชียพระเฮลได้โดยเฉพาะเฮลโดยสายังบันตัวทุลกับอบรมเชิรันนั่งวิจัยเจ้าทัวเมเช็ดโดยเฉพาะยังอกุนนั่งสมนุจีบูนได้ลูกตาบันดาคือช่วยดูดไม่ได้ดังไปเอายมินบพิสาวต์นึกคงดุงเชิดทบยืนนึกคงชีวิตทบยืนอันปีเพรชิมจ้าสโลานยืนอันปีดมไลในชีวิตบ่ตัวเบย์บางโปรเตออมันตัวเจ้าคริสบริษัทโปรเตสำคัญเอายังโยลท่าชีวิตทบยืนมินดมไลเอายังโยลท่ายมินพระเบย์ดามุยอ่งเดลสโลานยืนเหมือนเต้นนึงในนัวเอายังมินเสกได้สังคมเชียนิดดูดลูกตาบันเย่องบันเมนโนเปลบ็อกซ์ไฮอัตบดติมุยเอายังเทเร็กซาเสกได้สังคมดังที่จงครอยลูกตาบันรูปเปียกชรานะเดลคิมบันพระจุมนูคิมมาเดลพระจุมนูเพียงชีวิตอย่างสงตัวเลือเพรชิมจ้าบันบพระเปียกนี่อย่างชรานไอเปียกมวยจุมนุนคิมอกุนโดยสัตว์ไม่นี้ตัวเบย์จับดำช้าหายบันยกชุดทุกดะดันเบย์รีบชงคอมปีศึกษาตามเปิดยังบอกปุ่ม
មួយ3ក្បាលយមាន3ក្បាល1000ក្បាល1000ក្បាល1ក្បាល1ក្បាលដែលអាចទៅជាមរតកទោះបីអត់ទាន់ប្រើយ៉ាងច្រើនប៉ុន្តែជាមរតកដល់សារនៅក្នុងពិសិក្សានេះយើងរកពាក្យមួយដើម្បីឲ្យយើងឃើញថែមទៀតឲ្យយើងចូលនៅក្នុងអត្ថកម្បាននៃជំនឿទៀតដល់សារជំនឿជាអត្ថកម្បានមិនអាចបញ្យល់អីទេអូដូច្នេះជួនកាលចង់ឆ្លុះប៉ុន្តែខ្ញុំអត់ដែលឆ្លុះទេខ្ញុំអត់ពូកែឆ្លុះទេខ្ញុំអត់ដែលឆ្លុះជាមួយលោកតាទេអត់ដែលមានទេពេលថាឲ្យខ្ញុំស្ដីឲ្យខ្ញុំប៉ុន្តែខ្ញុំនៅស្ងាត់ប៉ុន្តែព្រះយេស៊ូវមានព្រះជន្មរលែងវិញព្រះយេស៊ូវមានព្រះជន្មថ្មីដ៏រុងរឿងនៅពេលខ្ញុំបង្រៀននៅទេវអំពីសង្គ្រោះវិជាពីអាទិត្យមុនខ្ញុំប្រើពាក្យមួយដោយសារវាចូលនៅក្នុងបបពិសោធន៍មួយខុសៗគ្នាដូចសំតាពលបានប្រើពាក្យយ៉ាងច្រើនហើយណែនាំមកយើងចូលយ៉ាងជ្រៅបន្តិចជ្រៅថែមទៀតនៅក្នុងអត្ថកម្បាននៃជំនឿដូច្នេះចុងក្រោយខ្ញុំចង់ជំពោដល់លោកតាសៀវភៅដែលលោកតាបានសរសេរយ៉ាងច្រើនជាបុកស្រាយពញ្ញល់អប់រំជំនឿអត់ដឹងស្ទើរទេឬមិនស្ទើរទេប៉ុន្តែយើងដឹងថាអ្វីដែលស្ទើរទេគឺព្រះបង្ទូលរបស់ព្រះជាម្ចាស់បានបកប្រែដើម្បីឲ្យព្រះសាគមកម្ពុជាដើម្បីឲ្យជនជាតិខ្មែរអាចអានព្រះបង្ទូលរបស់ព្រះជាម្ចាស់ព្រះបង្ទូលព្រះជាម្ចាស់ស្ទើរទេនេះជាស្នាដៃដ៏ពិសេសដែលលោកតាណែនាំឲ្យស្ទើរទេអស់កលជានិច្ចសម្រាប់ព្រះសាគមរបស់យើងទៅសម្រាប់នេះយើងត្រូវតែអរគុណនិងអរគុណទៀតនៅពេលធ្វើដំណើរទៅប្រទេសបារាំងវិញខ្ញុំអត់បានជំរុញឲ្យទៅវិញទេដូចខ្ញុំអត់បានសុំឲ្យលោកហ៊ីវទៅវិញទេនេះមកពីខ្ញុំទេខ្ញុំអត់ដែលនឹកឃើញលោកសាសនាទូតចាស់ត្រូវទៅវិញដោយសារនេះជាកម្លាំងសម្រាប់ក្មេងៗជាប្រាជ្ញាឆ្លៀវវៃដើម្បីជួយបំភ្លឺយើងថែមទៀតប៉ុន្តែពេលទៅប្រទេសបារាំងអធិដ្ឋានសម្រាប់យើងដូចយើងនឹកឃើញលោកតាគ្រប់ពេលវេលាដែលយើងអានគម្ពីរដំណឹងល្អនឹងថ្ងៃណាមួយយើងជួបគ្នាហើយកន្លែងណាដែលយើងជួបគ្នាគឺសង្ឃឹមនៅឋានបរមសុខហើយនៅពេលនោះយើងមើលឃើញយ៉ាងជាស្ដែងព្រះយេស៊ូវដែលមានព្រះជន្មថ្មីដ៏រុងរឿងអរគុណលោកតាបាទឆ្លើយយ៉ាងម៉េចបងសេចក្តីដែលលោកអភិបាលបានប្រាប់បានត្រូវមែនប៉ុន្តែខ្ញុំនិយាយត្រង់ខ្ញុំដូចជាអ្នកបម្រើដែលព្រះជាម្ចាស់ប្រើខ្ញុំមិនដឹងជាមុនកើតអ្វីខ្លះសូម្បីតែថ្ងៃនេះខ្ញុំមិនដឹងទេសូមទុកចិត្តលើព្រះជាម្ចាស់ឲ្យព្រះអង្គនឹងប្រប្រទានឲ្យយើងឧបមាថាគម្ពីរខ្ញុំជាអ្នកបង្កើតគម្ពីរថ្មីដែលយើងបកប្រែរួមជាមួយប្រូតេស្តង់មកពីកាលណាខ្ញុំរៀនភាសាខ្មែរមុនដំបូងខ្ញុំគូសេចក្តីដែលលោកហាមុនបានបកប្រែនៅឆ្នាំ1924តាខហើយខ្ញុំប្រមូលជាសៀវភៅមួយនៅឆ្នាំ73ហើយមិនដឹងយ៉ាងម៉េចបងប្អូនកាន់គម្ពីរសកលនៅអង្កុងគេរកឃើញគេស្វែងរកអត្ថន័យដូច្នេះគេសូមឲ្យស្វីសម្នាក់ស្រីម្នាក់ជាពុមារបស់ខ្ញុំឲ្យបកប្រែឲ្យយកសាលានៅអង្កុងឲ្យគាត់ខឹងនឹងខ្ញុំថាលោកនេះបកប្រែបដិបដាយើងអត់មានពាក្យស្ដែកស្អីហើយលោកយកគាត់ថាកន្លែងនៅអង្កុងថាលោកនេះត្រឹមត្រូវមែនដូចខ្ញុំបកប្រែដូច្នេះលោកបង្កើតគណៈកម្មការសម្រាប់បកប្រែគម្ពីរដែលយើងមានសប្តាហ៍ថ្ងៃគឺបងប្អូនទាំងអស់ត្រូវកែសម្រួលគម្ពីរសប្តាហ៍ថ្ងៃគុំស្មានថាគម្ពីរជាសម្រាប់ដោយសប្តាហ៍ថ្ងៃយើងត្រូវកែដើម្បីឲ្យសំដែងសេចក្តីដែលពិតប្រាកដឲ្យអ្នកដែលស្ដាប់ដូច្នេះរនេះខ្ញុំមានតែសូមអង្វរព្រះវិញ្ញាណប្រទានពរដល់ព្រះសាគមទាំងមូលដល់អ្នកតូចតាចឲ្យជឿសង្ឃឹមលើព្រះយេស៊ូវ
tam prevenien. So man va prevenien nainoam lokapibal teng bay ay nainoam Chris bay satanga ay tfu tam prebanchie ruba pre Jesu. Prebeida jou met jane jong die verkoop na chivet groep yang som pre Jesu der yang ma ka tie menu dan ben je jong te tie botti daruba prebeida. So mai prevenien del nainoam joknyam ay mien chivet doi pre ang pratien po ay bang on teng que teng lokapibal teng botiatia teng Chris baisa teng ay bankat presakum ay bankat prekai roba pre Chris ne schok ma jongni. Amen. So man jong ay ban sekrei soksan nuk samrak tam chunpo roba jong teng aknier.